សួស្តីលោកអ្នកនាងមេនស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពប្រាប់អានជាបាទអោកឈឹមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រ5កើតខែស្រាប់ឆ្នាំរកា26ត្រូវនឹងថ្ងៃទី28ខែកក្កដាគ្រិស្តសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិ សេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាកាសសេចក្តីជូនដំណឹងផ្សេងៗស្ដាប់ការអានបន្ទាយបិដកនិងបတ်កម្មវិធីផ្សាយដោយនាយកចុងសប្តាហ៍របស់នាយកកលមុំពីក្រុងកូឡំបូសរដ្ឋអូហាយូរួចហើយរំដាប់តទៅនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយនាយនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចេញនេះខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនប្អូនប្រុសលោកបដិកម្មនៃទំនិញឯកសារប្រាប់ការសារដ្ឋាភិបាលពាក់ព័ន្ធទៅនឹងប្រជាជនបុត្របន្ទិញលោកប៉ាងងួនទៀងនិងលោកមឺនតុលាភៀបតានតឹងបានកើតឡើងអំឡុងសវនកម្មឧត្តររបស់អ្នកស្រីទេវនីចៅអធិការវត្តច្បាប់អំពើនឹងដាក់ពាក្យប្តឹងទៅកាន់ក្រសួងមកផ្ទៃប្រឆាំងលោកខឹមវាសនា កូរ៉េខាងជើងនឹងបញ្ជូនបេសកជនទៅកាន់អេរ៉ង់ដើម្បីចូលរួមពិធីឡើងកាន់តំណែងវិធិរដ្ឋប្បីការធ្វើដំណើរដោយសេរីរវាងពលរដ្ឋអង់គ្លេសនិងអឺរ៉ុបនឹងត្រូវបញ្ចប់ត្រឹមឆ្នាំ2019នេះវេណេស៊ុយអេឡាហាមប្រាំមិនឲ្យមានការប្រមូលផ្តុំគ្នានឹងមុនការបោះឆ្នោតមកដល់ នេះខ្ញុំសូមជូនព័ត៌មានពិសា ប្រអប់ប្រុសរបស់លោកបដិកម្មលីទំលាក់ឯកសារប្រាប់ការសារដ្ឋាភិបាលពាក់ព័ន្ធទៅនឹងប្រជាជនបុត្របន្ទិញលោកប៉ាងងួនទៀងនិងលោកមឿនតុលាភ្លាមៗបន្ទាប់ពីប្រជាជនបុត្របន្ទិញមានសំណិកាថាព្រះអង្គបានជាប់ពាក់ព័ន្ធនឹងការប្រមូលលុយនិងការកសាងចេតិយជូនលោកបដិកម្មលីនោះបណ្ដាយសារព័ត៌មានហ្វ្រេនញូបានទទួលលិខិតមួយច្បាប់ពីប្អូនរបស់លោកបដិកម្មលីគឺលោកកែមរទ្ធីសិតដែលបង្ហាញថាប្រជាជនបុត្របន្ទិញលោកប៉
មួយរៀបចំគម្រោងសាងសង់ចេតិយដែលស្ថិតនៅលើភ្នំបច្ចុប្បន្នពីរដ្ឋមន្ត្រីសប្បុរសជនជាតិអន្តរជាតិដើម្បីសាងសង់ចេតិយនេះនឹងរៀបចំបុណ្យគម្រោងខួបមួយថ្ងៃតាមទំនៀមទម្លាប់ពុទ្ធសាសនានិងគ្រប់គ្រងការចាត់ចែងថវិកាដែលទទួលបានពីបុណ្យសពមួយថ្ងៃនេះ ក្នុងករណីដែលមានថវិកាសល់ពីការចំណាយបុណ្យសពមួយថ្ងៃនេះគណៈកម្មការមានសិទ្ធិសម្រេចចាត់ចែងចំណាយធ្វើការងារនានាដែលគណៈកម្មការយុទ្ធាជាការរំលឹកនិងចងចាំរដ្ឋកែមលីក្នុងករណីដែលខ្វះខាតសម្រាប់ចំណាយបុណ្យមួយថ្ងៃនេះខ្ញុំជាភរិយាលោកកែមលីនឹងទទួលខុសត្រូវចំណាយ៣ធ្វើសេចក្តីសម្រេចលើស្ថាបត្យកម្មសំណង់ចេតិយដែលការរកចំណូលនិងចំណាយបង្កើតគម្រោងក្នុងករណីមូលនិធិគម្រោងចេតិយនេះនៅសល់ បុណ្យអនុវត្តគម្រោងសាងសង់នេះទាំងស្រុងរួមទាំងការរកអ្នកគូប្លង់រកជាងសាងសង់និងការងារសម្ពោធចេតិយទី5គឺគណៈកម្មាធិការនេះមិនទទួលខុសត្រូវនិងមិនពាក់ព័ន្ធនឹងថវិការឬមូលនិធិទាំងឡាយក្រៅពីគម្រោងនេះឡើយសំណួរសួរថានឹងការរងចាំមើលថាតើក្រោយការធ្លាយឯកសារនេះហើយតើប្អូនប្រុសរបស់លោកកែមលីនិងប្អូនបុគ្គល៣នាក់នេះទៅកាន់តុលាការដែរឬទេបន្ទាប់ពីប្អូនប្រុសរបស់លោកកែមលីគឺលោកកែមរិទ្ធីសិតបានទទួលលុយ10,000 ដុល្លារពីលោកហ
องค์การสังคมซีเวิลนึงคณะปะประชังអ្នកស្រីទេវនីសកម្មជនដេកលីបង្កក់មើលរូបការវិថ្ងៃមួយសម្ិញត្រូវបានស្លៅធប់បើកសវនកម្មជំទាស់ទៅនឹងការបដន្តាទោសអ្នកស្រីឲ្យជាប់ពន្ធនាគាររយៈពេលជាង2ឆ្នាំជុំវិញបទចោទពាក់ព័ន្ធទៅនឹងការតវ៉ាកាលពីឆ្នាំ2013នៅមុខផ្ទះរបស់លោកហ៊ុនសែននៅក្រៅរបងស្លៅធប់និងសមាជិកមួយក្រុមមានគ្នាប្រហែលជា30នាក់មកវិសាគមបង្កក់ដែលញោមញីដែលការតវ៉ានឹងការបដិញ្ញាញបានទាមទារឲ្យដោះលែងអ្នកស្រីទេវនីដោយមានការផ្លាក់បដាស្រ័យរួមគ្នាថាដោះលែងអ្នកស្រីទេវនីយោងតាមរបាយការណ៍របស់អង្គការលីកាដូអ្នកស្រីទេវនីស្ថិតក្នុងចំណោមអ្នកទស្សនយោបាយយ៉ាងតិច20នាក់នៅកម្ពុជារឿងក្តីរបស់អ្នកស្រីត្រូវបានមកស្ថានទូតចាត់ទុកថាជាផ្នែកមួយនៃចំណការរបស់រដ្ឋាភិបាលទៅលើអ្នកនិគមចាប់ពីអ្នកការពារសិទ្ធិមនុស្សរហូតដល់អ្នកវិភាគនយោបាយនិងមន្ត្រីគណៈបកប្រឆាំងក្នុងបំឡងបំបិតសម្លេងអ្នកប្រឆាំងសប្តាហ៍នេះអ្នកស្រីទេវនីបានជាប់ពន្ធនាគារអស់រយៈពេល349ថ្ងៃទៅហើយអ្នកស្រីទេវនីបានអះអាងដដែលថាអ្នកស្រីជាបុគ្គលស្អាតស្អំក្នុងតុលាការកាលពីខែមិថុនាដែលបាននិយាយការពារសកម្មភាពរបស់ខ្លួនបន្ទាប់ពីការសាកសួរពីវិរិយអញ្ញាខណៈដែលពួកគាត់ទាំងពីរបាននិយាយដាក់គ្នាទៅវិញទៅមកអំឡុងសវនកម្មពេញ2ម៉ោងនៅពេលបញ្ចប់សវនកម្មអ្នកស្រីទេវនីដែលមានទឹកភ្នែករលឹងបានអបកូនអ្នកស្រីទាំងពីរអ្នកខណៈដែលអ្នកស្រីត្រូវបាននាំខ្លួនមកក្រៅតុលាការអ្នកគាំទ្រអ្នកស្រីបានបន្តស្រែកនៅខាងក្រៅមុនពេលរញ្ជួរទៅក្នុងជានយន្តបញ្ជូនទៅកាន់ពន្ធនាគារព្រៃសរវិញអ្នកស្រីទេវនីបាននិយាយថាការសម្លាញ់ថាតាមមានយុត្តិធម៌ឬក៏អត់នោះអាស្រ័យលើលោកហ៊ុនសែនការសម្រេចរបស់តុលាការលើបណ្ដឹងឧទ្ធររបស់អ្នកស្រីទេវនីឲ្យចុះពន្ធនាគាររយៈពេល2ឆ្នាំកន្លងពាក់ព័ន្ធទៅនឹងបទហិង្សាចេតនានោះគ្រោះនឹងប្រកាសសាក្រមនៅថ្ងៃទី8ខែសីហាឆ្នាំ2017ខាងមុខនេះព្រះគ្រូចៅអធិការវត្តច្បារអំពើស្ថិតក្នុងខណ្ឌច្បារអំពើក្រុងភ្នំពេញបានអំពាវនាវទទួលស្នាមមេដាយពីបុរដ្ឋនៅព្រះសង្ឃទូទាំងប្រទេសដើម្បីស្នើទៅកាន់ក្រសួងមហាផ្ទៃឆ្លៀតជំនការប្រឆាំងមេបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យព្រះរាជគុណហៅសុខុនបានចាត់ទុកលោកខឹមវាសនាថាជាអ្នកនយោបាយដែលមិនគោរពអង្គព្រះមហាក្សត្រជាពិសេសជាន់ឈ្លីព្រះពុទ្ធសាសនានិងជាតិសាសន៍ខ្លួនឯងបណ្ដឹងប្រឆាំងលោកខឹមវាសនានេះត្រូវបានព្រះចៅអធិការវត្តច្បារអំពើមានធរណីការថាមុននឹងដាក់ទៅកាន់តុលាការដែលជាជំរើសចុងក្រោយនោះគឺបណ្ដឹងនេះត្រូវដាក់ទៅកាន់ក្រសួងមកផ្ទៃរដ្ឋសភានិងរដ្ឋាភិបាលជាមុនសិនមានសង្ឃដីកាក្នុងស្នេហសិទ្ធសាព័ត៌មានការពិរសៀមកសម្ិញនៅវត្តច្បារអំពើព្រះជគុណហៅសុខុនយល់ឃើញថាលោកខឹមវាសនាកាន់តែប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅជាពិសេសក្នុងដំណាក់កាលចុងក្រោយនេះនៅពេលបកសម្ព័ន្ធបានចាញ់ការបោះឆ្នោតឃុំសង្កាត់ព្រះអង្គបន្តថាព្រះអង្គនឹងមិនប្តឹងដើម្បីអរំលែងគណៈបកនេះទេប៉ុន្តែការអំពាវនាវនេះគឺដើម្បីស្នើជ្រើសធានាការតាមផ្លូវច្បាប់ប្រឆាំងចំពោះលោកខឹមវាសនានោះទៅវិញ
ប្រធានជនហៅសខុនប្រមានថាប្រសិនបើក្រសួងហបតីមិនចាត់វិធានការតាមសំណើលើគណៈបកសម្ព័ន្ធអបិយបជាតបតីទេមានអ្នកបន្តទៀតនឹងរុនតរដ្ឋាភិបាលយុទ្ធនាការប្រមាញ់នេះប្រធានជនហៅសខុនមានសុខទេនិយមថាប្រសិនបើរដ្ឋាភិបាលប្រងើយកន្តើយបញ្ហានេះអាចធ្វើឲ្យប៉ះពាល់ដល់គណៈបកកំណត់ត្រូវបាត់បង់សម្លេងគ្រប់គ្រងមួយកម្រិតថែមទៀត សូមអ្នកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញកូរ៉េខាងជើងនៅបញ្ជូនបេសកកម្មជួនទៅកាន់អ៊ីរ៉ង់ដើម្បីចូលរួមពិធីឡើងកាន់តំណែងរាជធានីថ្មីប្រព័ន្ធផ្សព្វផ្សាយកូរ៉េខាងជើងបានជួបផ្សាយព័ត៌មានថាប្រធានដឹកនាំនៃកម្មវិធីជប់លៀងរបស់ប្រធានឯកការកូរ៉េខាងជើងនិងទស្សនកិច្ចទៅកាន់ប្រទេសអ៊ីរ៉ង់ដើម្បីចូលរួមក្នុងពិធីឡើងកាន់តំណែងរបស់រាជធានីថ្មីអ៊ីរ៉ង់ដែលក្រុមធ្វើឡើងនៅតាមខេ
ជាចំណាំប្រធាននៃគណៈកម្មាធិការបញ្ជាជនកម្ពុជារបស់ប្រទេសកូរ៉េខាងជើងនឹងចូលរួមក្នុងពិធីស្បត់ឡើងកាន់តំណែងរបស់ប្រធានាធិបតីអ៊ីរ៉ង់ត្រូវបានចាប់ឆ្នោតឡើងវិញកាលពីចុងខែឧសភាដោយបានឈ្នះលើគូប្រជែងអភិរក្សរបស់លោកនឹងបន្តអាណត្តិរបស់លោករហូតដល់4ឆ្នាំទៀត ការធ្វើដំណើរដោយសេរីរវាងបរតអង់គ្លេសនិងអឺរ៉ុបបានត្រូវបានចប់នៅឆ្នាំ2019ទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរបានជួបសន្និសីទថាដំណើរកូជូដោយសេរីរបស់បរតនៃប្រទេសក្នុងតំបន់អឺរ៉ុបជាមួយនឹងប្រទេសអង់គ្លេសនិងបានចប់ហើយនៅខែមិថុនាឆ្នាំ2019 ការប្រកាសនេះត្រូវបានធ្វើឡើងដោយរដ្ឋមន្ត្រីមួយរូបរបស់រដ្ឋាភិបាលអង់គ្លេសកាលពីថ្ងៃប្រហែលម្សិលមិញដែលបានបង្ហាញជារូបរាងការតែច្បាស់ហើយនៅពេលនេះដែលថាអង់គ្លេសនឹងត្រូវចាក់ចេញពីបន្លំអឺរ៉ុបជាផ្លូវការលោករដ្ឋមន្ត្រីអង់គ្លេសដែលបាននិយាយថារដ្ឋាភិបាលកំពុងធ្វើការត្រួតពិនិត្យមើលបន្ថែមទៀតក្នុងការដោះស្រាយបញ្ហាអន្តរប្រវេសន៍នៅក្នុងប្រទេសជាបន្តបន្ទាប់ពីការចាក់ចេញពីអឺរ៉ុបឲ្យបានន
ខ្ញុំបាទប្រជាឆ្នាំវិញនៅតែប្រកាសការពោរដ្ឋឲ្យធ្វើការប្រវត្តិប្រឆាំងគ្នាដល់ធំមួយនៅថ្ងៃសុក្រនេះដដែលគណៈកម្មការបំរាមនេះក៏ដោយហើយជឿជាក់ថាបំរាមត្រូវបានចូលជាធរមានគិតចាប់ពីថ្ងៃសុក្រនេះតទៅរហូតដល់ថ្ងៃអង្គារសប្តាហ៍ក្រោយ ប្រធានាធិបតីរុស្ស៊ីលោកបណ្ដាលោកមីពូទីនបានបញ្ជាក់នៅថ្ងៃនេះថាតំណាងប្រព្រឹត្តទៅនៃសម្ពាធជើងទឹករួមគ្នារវាងរុស្ស៊ីនិងចិននៅសមុទ្របាល់តិចមិនមែនមានន័យថាជាការចាប់ផ្ដើមសម្ព័ន្ធភាពយុទ្ធសាស្ត្រថ្មីនោះទេយោងតាមសារព័ត៌មានចិនស៊ីនហួរបានចុះផ្សាយថាការលើកឡើងរបស់លោកពូទីនថាកិច្ចសហប្រតិបត្តិការរវាងចិននិងរុស្ស៊ីនាំឲ្យមានប្រតិកម្មភាពចំពោះពិភពលោកហើយវាមិនមែនជាការដឹកនាំប្រឆាំងនឹងអាមេ
នេះគឺជាការកោះសម្គាល់របស់លោកពូទីននៅក្នុងសន្និសីទសារព័ត៌មានមួយនៅទីក្រុងហ្វាន់ឡង់ដែលលោកកំពុងធ្វើដំណើរទស្សនកិច្ចនិងចូលរួមក្នុងក្រុមប្រជាជនក្នុងប្រទេសហ្វាន់ឡង់ សម្ជាតិជើងទឹកដែលមានឈ្មោះថាជន់ស៊ីពីប៉ុណ្ណឹងពីបានចាប់ដើមការពីចុងសប្តាហ៍មុននៅក្នុងសមុទ្របាល់ទិកសម្ជាតិនេះមានបំណងរួមគ្នាអនុវត្តបេសកកម្មជួយសង្គ្រោះនិងការពារសុខភាពនៃសកម្មភាពសេដ្ឋកិច្ចដែនសមុទ្រ បាទលោកនាងមានស្ដាប់ជាទីគោរពរាប់អានជាបាទសូមធ្វើបទវិចារណាកថាបន្តិចចុះថ្ងៃសុខទៅហើយព្រោះថាថ្ងៃសៅរ៍ថ្ងៃអាទិត្យជាបាទប្រមាណ
បាទកាផ្សាយវិទ្យុសំឡេងសហគមន៍បរិញ្ញកតតទៀតឡើយពីព្រោះវាគ្មានកម្លាំងវាចាយហើយក៏លោកអ្នកមិនសូវចូលចិត្តស្ដាប់ផងនៅថ្ងៃសៅរ៍ថ្ងៃទៅនោះលោកអ្នករវល់ធ្វើបុណ្យធ្វើទានទៅបាទីរិកាបាទហើយនេះដោយសារថានេះជាថ្ងៃចុងសប្ដាហ៍បាទសូមធ្វើបុណ្យចានអត្តាបន្តិចទៅចុះអំពីការសាងសង់ចេតិយរបស់លោកបណ្ឌិតកែមលីបាទដល់លោកបណ្ឌិតកែមលីមានឈ្មោះល្បីល្បាញក៏ពិតមែន បាទនៅលោកបណ្ឌិតកែមលីមានឈ្មោះល្បីល្បាញក៏ពិតមែនហើយលោកអ្នកក៏នៅឡោះឡៃធ្វើស្ទូបចេតិយទុកជាអនុស្សាវរីយ៍ប៉ុន្តែការធ្វើនេះវារាំងស្ទះដោយបាទបែកបាក់សាមគ្គីរវាងគ្រួសារហើយក៏នឹងការជាតិចូលនៃអ្នកគ្រប់គ្រងខ្លះទៀតផងហើយមិនដឹងទៅម៉េចទេខ្មែរយើងឲ្យតែមាននេះមាននោះទៅទួច បានតែមកឆាវស្ទុះស្ទីទៅក៏ឥឡូវក៏បែកបាក់គ្នាខ្ញុំសង្ស័យទៅចែកដីនេះវាមិនកើតទេផងក៏មិនដឹងហើយតែកើតទៅចុះកើតក៏កើតទៅលោកអ្នកក៏ធ្វើក៏គ្រោងការក៏លុយក៏កំពេះកំពីច្រើនណាស់បាទវានាំតែខាតទេធ្វើតែល្មមមកបានហើយបាទទីមួយទីពីរពីប្រទេសធ្វើនៅឯស្រុកភូមិឯណោះហើយក្រោយទៅក៏នឹង មិនចូលមានមនុស្សទៅដល់កន្លែងនេះឡើយព្រោះវាឆ្ងាយបើសិនណាជាលោកហ៊ុនសែនលោកមានសេចក្តីស្រឡាញ់លោកកែមរៃពិតប្រាកដមែនគួរណាតែលោកលីលោករកទីកន្លែងធ្វើនៅភ្នំពេញកន្លែងណាមួយពីព្រោះថានៅទីក្រុងភ្នំពេញជាទីក្រុងប្រជុំជនមនុស្សម្នាអាចទៅគោរពបូជាចេតិយនឹងបានរាល់ពេលរាល់វេលា បើយល់អត់ធ្វើនៅកន្លែងណាដែលគេសម្រាប់លោកកែមរៃនឹងតែម្ដងទើបសំរម្យពីព្រោះថានៅសហរដ្ឋអាមេរិកនេះនៅកន្លែងណាដែលមានឡានបុកស្លាប់នៅតាមផ្លូវក្តីគេតែងតែដោតឈើឆ្កាងទុកអ្នកខ្លះធ្វើកូនសេះស្តូបទូចទុកទៀតផងបាទគាត់ជាទីរលឹកថាទីកន្លែងនឹងហើយ ដែលមនុស្សនឹងធ្វើមរណកាលដោយគ្រោះថ្នាក់នេះដោយនេះដោយនោះមកនេះជាយោបល់របស់ខ្ញុំបាទសូមធ្វើភារកិច្ចក្នុងការកសាងចេតិយមិនសិនណាជាធ្វើនៅភ្នំពេញតរណាស់មកគឺថាតទៅនឹងមានមនុស្សចេញចូលគោរពនឹករលឹកដល់គុណបំណាច់នៃលោកបណ្ឌិតកែមលីសូមអរគុណ ហើយលំដាប់តទៅទីនេះលោកនាងមានស្ដាប់ជាទីគោរពរាប់អានជាបាទសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិញ្ញកោខ្ញុំបាទនិងលោកមុកសំអឿនឬក៏ហៅលោកជីម៉ៅបានទៅកាត់តែមេឈើដែលខ្យល់ព្យុះឆ្នាំទៅមិញនេះវាបោកដួលពីប្រឡាយមករកដីរបស់យើងក៏កាត់ត្រឹមដីរបស់យើងជាខ្លះក៏ងើបទៅវិញខ្លះក៏នៅដួលទាំងទៅ ក៏ប៉ុន្តែវាដាច់ចរាអាចបើកផ្លូវបានបើធ្វើបានជាង9,000ដីហើយគឺដីយើងទៅទឹងប្រមាណនេះប្រហែលជា9,000ទៀតយើងត្រូវបានប្រាំរយហ្វីដែរបាទនៅសល់500ហ្វីទៀតនៅមិនតនៅថ្ងៃសៅរ៍នេះក៏ប៉ុន្តែវាអាចក៏សល់ហើយបែកហូររបស់យើងនេះវាមិនទៅមុខវាដើរទៅថយក្រោយបាទ นั่นจะเรื่องไอ้ที่ตาโคตรจังมิสงโคตรจะได้รบชานิมนั่นจะเกิดยังไม่เตะมาลูกก็ลูกจอลโดก็โดจอลถ้ากำลังมาเมื่อเท้าเตรียมโตมบานไอ้ขาดลุยการจะเจริญเติบชันเติบมาหรือก็รังชกปลาเปียตกจอลมรังเท้ามาอันนั้นจำสมรักเดือนกันคำคาคีทวีอย่างไรอย่างนั้นเขียนมาชกสมรักจะได้บ้าง คือถ้าเจ้าจะคอมเพลปลาเต่ามันตอมตอมันลองหาสักมันลองหกสักมันลองร้อยมันลองพีร้อยที่เจ้าเต่าเจ้าจะปลาบ้านเราเนี่ยเดี๋ยวเปลี่ยนเลยนายจะได้บ้างเนี่ยดูเจ้าเจ้าจะโคตรนี่โคตรนู้นมาซึมทำไมให้ใส่ดูเฟิร์ดคลิกเปล่งทำไมตุโยทำไมอย่างนั้นเงี้ยเขาอยากทรังสวิชองได้เวชานุมานมันนั่งเจ้าทุกอย่างไม่เต้ มานอจอมันไปปูรูตอมิเตตามตำนารบสัตว์โลกที่จอจ่าจะเรียบเชียที่ทุกขังอนิจจังอนัตตาหรือมรรคมรรคใจได้โคตรเวงสมบัติมนุษย์สัตว์ในมีชีวิตเดินเติมเติมก็ได้จอสลับมือเปล็ดก็เมียนได้มาตุกเจ้าอนัตตาบาทนิจจังอนัตตาชีวิตใส่น้องบาท
ទុកខាងនិចាយនតានឹងកើតទុកកើតមិនទៀងអីមិនប្រកាសឯណានឹងបាទគឺបតែងតែត្រឡប់ទៅញើយបាទគឺបាទក៏ក្រៅពីនោះក៏មានអ្វីនឹងរៀបរាប់ឲ្យក្បោះក្បាយវិញឡាយតទៅទៀតឡើយសូមអរគុណសូមជម្រាបលាគឺបាទដល់ស៊ឹមរាជការជួនស្ដាប់ពីបរិយអង្គរក្រុងរ៉ាវឡែនរដ្ឋណតខ្លៃណាសហរដ្ឋអាមេរិក